ស្នាតារាចម្រៀងយេយេកញ្ញាទេពបប្រឹកគឺលោកងួនច័ន្ទ David ហៅ G-Devith នៅតែបន្តភាពស្ងប់ស្ងាត់ដោយមិនទាន់មានស្នាដៃបទចម្រៀងរ៉េបថ្មីថ្មីមកបង្ហាញដើម្បីក្តោបយកទីផ្សារនិងប្រជាប្រិយភាពខ្លួនឲ្យផ្ទុះខ្លាំងដោយពីមុនវិញនៅឡើយទេភាពស្ងប់ស្ងាត់របស់អ្នកចម្រៀងរ៉េបនិយមស្ទីលតុបតែងខ្លួនប្លែកប្លែករូបនេះគឺក្រោយពីលោកសម្រេចចិត្តលុប Channel YouTube ចាស់របស់ខ្លួនដែលមាន Subscriber ចំនួនប្រមាណ 723,000 ចោលកាលពីថ្ងៃទី1ខែឧសភាឆ្នាំ2021កន្លងទៅមិនយូរប៉ុន្មាន Channel YouTube ថ្មីមានឈ្មោះថា G-Devith ត្រូវបានបង្កើតឡើងតបតាមការសន្យារវាងលោកនិងអ្នកគ្រប់គ្រងចាប់តាំងពីបង្កើត Channel YouTube ថ្មីមកគេឃើញមានស្នាដៃចម្រៀងរបស់អ្នកចម្រៀងរ៉េបរូបនេះតែ5បទប៉ុណ្ណោះហើយក៏នៅត្រឹងមិនទាន់មានសកម្មភាពអ្វីទៀតឡើយរហូតមកទល់ពេលនេះងាកមកបណ្ដាញសង្គម Facebook វិញថ្មីៗនេះគេឃើញអ្នកចម្រៀងរ៉េបរូបនេះបង្ហោះសារដល់ក្មេងមួយជាតម្រុយថាស្នាដៃថ្មីរបស់លោកអាចនឹងបញ្ចេញលើទីផ្សារឆាប់នេះយ៉ាងណាមិញក្រោយការបង្ហោះសារនេះគេនៅមិនទាន់ឃើញមានស្នាដៃថ្មីណាមួយរបស់លោកបញ្ចេញលើទីផ្សារនៅឡើយទេដើម្បីបញ្ចប់ចម្ងល់ខាងលើនេះអ្នកចម្រៀងរ៉េបល្បីឈ្មោះរូបនេះបានផ្ដល់កិច្ចសម្ភាសន៍ឲ្យ PNN ដឹងអំពីហេតុផលមួយចំនួនដែលធ្វើឲ្យលោកមិនទាន់បញ្ចេញស្នាដៃបាត់ថ្មីនៅពេលនេះក៏ប៉ុន្តែរយៈនេះខ្ញុំបានត្រៀមខ្លួនបានច្រើនប៉ុន្តែដែលឡែកយើងអត់ទាន់បាននិយាយឲ្យត្រង់ហ្មងគឺយើងអត់ទាន់ពេញចិត្តរបស់យើងហើយមួយទៀតតែពេលវេលាវាអត់ទាន់សមស្របអញ្ចឹងបន្ទាប់ពីដកឃ្លាពីការងារ business មួយចំនួនខ្ញុំនឹងព្យាយាមបង្ហាញនៅស្នាដៃក៏ដូចជានាំមកជូននៅអីថ្មីថ្មីសម្រាប់បងប្អូនអស់គ្នាបន្ថែមទៀតចឹងគួររំលឹកផងដែរថាមិនត្រឹមតែជីដេវីតដែលមិនទាន់មានសកម្មភាពចម្រៀងថ្មីថ្មីនោះទេសូម្បីតែគូស្នេហ៍របស់លោកគឺកញ្ញាទេពបប្រឹកក៏ស្ងប់ស្ងាត់ដូចគ្នាដែរធ្វើបាទីផ្សារសិល្បៈស្ងប់ស្ងាត់តែជីវិតឯកជនគូស្នេហ៍អ្នកសិល្បៈវ័យក្មេងរូបនេះនៅតែជាទីចាប់អារម្មណ៍ពីមហាជនគូស្នេហ៍ទាំងពីរនេះតែងតែបង្ហាញភាពផ្អែមល្ហែមជីវិតគូបែបไฮโซតាមរយៈសម្ភារៈនិយមនិងគ្រឿងអលង្ការតម្លៃថ្លៃថ្លៃក្រៅពីអាជីពសិល្បៈគូស្នេហ៍អ្នកចម្រៀងទាំងពីរក៏មានអាជីវកម្មផ្ទាល់ខ្លួនជាច្រើននៅក្នុងដៃទីផង